บาดดำนางเรียประเทศออสเตรเลียทัดดอลปิลฮาวิดารัฐบิบาลออสเตรเลียเตร่แต่บัตรเทียกาหนึ่งบ่งก่อตรอบสมบัติมุนตรีระบบลูกคุณแซนได้จวบเปะปอนหนึ่งกาลุ่มลูบสิทธิมนุษย์กาบ่มพลานปริจิตปฏัยหนึ่งกาปปรดบอดอุกรดเนลือตึกใดในประเทศออสเตรเลียสมาชิกสภีออสเตรเลียโมปีคณะปะปุลกอคือลูกจูเลียนฮิลตุตุยเอารัฐบิบาลออสเตรเลียเตร่แต่จัดวิธีนาการขดได้เอเลนี่ปรุสถานการณ์ในประเทศกัมพูชีลูกทากกันแต่อากราะคลังนะเฮยบัดไลในขนมเกยประชุมระบบสมาชิกสภีในไงตีมาเพย์ปีตุลานี้ลูกจูเลียนฮิลรวมลึกรัฐบาลออสเตรเลียท่าอ่อยเจริญสาเกดมนายระบบประเทศออสเตรเลียขนมเกยคัดคอมปรังไพรอ่อยเมียนเกยโปร่งเปลี่ยนสันติภาพที่กรุงปารีสได้ปีปัญญากัมพูชีขนมในนี้ลูกเป็นเจ้าทารัฐบาลออสเตรเลียเตร่แต่ปีนึกวิธีนาการดัดตัวนกรรมนี่นี่ลือหมุนไตรระบบลูกหุ่นแสนรวมแต่งกาบัตรเทกาหนึ่งกาบ่งเกาะตรอบสมบัติเนี่ยแต่งลูกพองลูกจูเลียนฮีลเลือกลางติดถาตัวนกรรมแบบนี้หนึ่งมีนประสิทธิภาพดาวสำอางถาปูรอดขมายแดดโตสู้ดำใบประจีตปไตยยูลสรอบเคลียถาจำนัดการระบบประเทศออสเตรเลียหนึ่งมีนอัตปุลเลือระบบลูกหุ่นแสนปลุกมีนหมุนไตรจวนขบูระบบนี้จะร้ายนะได้เจนโจประเทศออสเตรเลียบ่งการจีกรมครัวซาหนึ่งมีนตรอบสมบัติเนื้อตีนิพองฮุนเมเนตฮุนเซนซันฮัสวิสิตออสเตรเลียมานี่ไทม์ลูกฮุนเมเนตกุนโปรลฮุนเซนมาประเทศออสเตรเลียชรันสาหัยดาบใบมงมาจีบโกลกาปะนึกมากาบดานคณะปะการอำนาจเนื้อตีนี้นั่นนึกประเทศนอวาซิลองลูกฮุนโตขมุยโปรระบบลูกฮุนเซนมินโกนนึกทรัพย์สมบัติเนื้อตีกรงเมลเบิร์นกอดตรีรองกาสงสัยถ้าชอบไปปอนตะนังกาจุนโดกรึงยินนึกเลี้ยงลูกกับขวานนึกเข้ามาได้กระตุ้นกำนึกประเทศออสเตรเลียลูกดีวิจีโกนประสาบอลฮุนเซนนึ่งเจียกะสนองการร้องนโกบาจิตได้จิกรมนุฮังซาได้สงสัยทาจิมุกจำนวนอัดกำบังเนื้อประเทศออสเตรเลียกัมพูชีเนื้อประเทศจันช่วงนี้เราคงวิบวับวิ่งประเทศแกนโยกทานปนดาได้โจได้โจเจอในขนมกาบประปอนสับสายไอกรีกนมิตรสบารอบเดือนละในออสเตรเลียรุ่มแตงใดเนื้อประเทศในขนมบอมบอลบัชนาบักยมพองได้ให้กอดตำนองจิกใครมาล้อมไอกระซาเรื่องอ้างถักกอดมีนสัญชาติออสเตรเลียที่พองช่วงในโลกกำสันติภาพมนตรีกระทรวงยุติธรรมได้ชอบแปะปอนหนังเรื่องปฏิบัติการระบบคณะปะปจีจนการปจีในออสเตรเลียได้บุกกลุ่นี้แต่แต่ออมลำน้าจุ่มมุ้ยโลกคนมาแน่โลกกำสันติภาพชื่อมนตรีปะได้ขั้นมือรูปบาดดมนางเรียออสเตรเลียดอดได้ทำมนตรีคณะปะปจีจนการปจีทเฟอร์อมีนกาใบบะขนมสะกุมขมายในประเทศออสเตรเลียหนึ่งเนื้อตามบรรดาตีกรองทุ่มทุ่มดาวิมนุษย์สำคัญระบบปะนี้ได้จีบกุลชินมุกขนมกาบังกออมีนกาใบบะนี้ขนมนุกอมีนไออยากแกะเรียจิตุดขมายประจำตีกรองกองเบราคือลูกคอยกวงพองได้ได้ลูกคอยกวงก็จีประเทศคณะปะปจีจนการปจีประจำออสเตรเลียหนึ่งนอวัลเจลองลูกจูเลียนฮิลบันไทแถมถัดสถานทูตขมายในประเทศออสเตรเลียจบชั่วโมงขนงปอดเมียนถ่ารถปุ่นเครื่องสระวังหนึ่งบารายมุนไตรน้อมพิระบอบลูกฮุนไซน์คือลูกไพซิพานเจ้าลูกจูเลียนฮิลทากาทลายแบบนี้กรวนแต่ดำใบบ่งการประกาศวีประหาระบอบลูกฮุนไซน์แต่ปนน้องให้ลูกเหมือนเชื่อถ้าประเทศออสเตรเลียเชื่อหรือยกวิธีนาการบัตรวีซ่าหรือบ่งเกาะตรอบสมบัตินิติตัวคำพิชี้มันแมนเทรอดที่เรียกกันในการปฏิญาณนั้นถือเขาชอบไปเอาไว้แต่ผู้แต่ละยีนั้นอันนั้นแค่ร้องหรือการเกิดขึ้นความเห็นแต่มันตัวเองบอกฉันนั่นก็ชอบไลน์แล้วก็สลิปนั้นที่รัดกุมพีบาดรัฐบาลออสเตรเลียทรวงบัญชีรวยหายทำมีนจุ่มเรือจราจรได้ครูนกำปองพิจารณาดำใบตอบต่อตนึงสถานการณ์ในกัมพูชีหายก่อนหนึ่งปีครุขเนียจมวยบรรดาประเทศจีมดดำใบพิจารณาโรคจำนัดกาแต่งลายได้มีนประสิทธิภาพดำใบชลายตอบตนึงการรวมรูปสถิมนุษย์หนึ่งประชีตทับปไตยนี่บาดปีประเทศออสเตรเลียนี้ได้สมปองขมายดำใบเกิดพร้อมเปลี่ยนสันติภาพที่กรุงปารีสหรือหากัดจีพิซาอังกฤษทักแคนเบอร์เรียนอัลไลน์ forParis Peace Agreement on Cambodia ประจำประเทศออสเตรเลียบานเรียบจอมปรารภควบเลือกตีมาเพย์ปรำปีชนำในเกตโปรมเปรียงที่กรงปารีชนำมวยปอนปรำบุรอยเก้าสมวยปีที่นี้เปิดประตูในที่กรงเมลเบิร์นในประเทศออสเตรเลียกาปิดไง
អាទិត្យទី21តុលាម្សិលមិញដោយមានការចូលរួមពីពលរដ្ឋខ្មែរអូស្ត្រាលីប្រមាណ300នាក់ពួកគេស្នើទៅសភានិងរដ្ឋាភិបាលសហព័ន្ធអូស្ត្រាលីជួយអន្តរាគមន៍ទាមទារឲ្យមានការគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991នេះឡើងវិញបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសន៍ផ្ទាល់មួយតាមប្រព័ន្ធ Skype Video ជាមួយលោកហុងលីមតំណាងរាស្ត្រខ្មែរនៅរដ្ឋអូស្ត្រាលីតំណាងរាស្ត្រខ្មែរនៅប្រទេសអូស្ត្រាលីប្រចាំរដ្ឋ Victoria ជុំវិញបញ្ហានេះដូចតទៅបាទខ្ញុំបាទសូមជំរាបសួរលោកហុងលីមបាទបាទសូមជំរាបសួរបាទបាទលោកហុងលីមមើលទៅមុខមាត់ដូចស្រស់បោះជាងមុនមានរឿងអីកើតឡើងខ្លះបានមុខមនុស្សស្រស់ជាងមុនបាទពួកជិតរត់តែមកឲ្យចេះសบายចិត្តបាទពួកមិនទៅទទួលបន្ទុកទទួលទំនួនការងារតាមរដ្ឋាភិបាលដែលមានយើងមិនចេះចប់មិនចេះហើយបាទថ្ងៃណានឹងចូលនិវត្តឲ្យពិតប្រាកដលោកបាទគឺថ្ងៃបោះឆ្នោតនឹងថ្ងៃ24ខែវិច្ឆិកានេះគឺជាថ្ងៃដែលគេនឹងបោះឆ្នោតជ្រើសរើសសមាជិកថ្មីគឺសង្ឃឹមថាគួយតាមវិញបាទគាត់ហើយតែថ្ងៃនោះគឺខ្ញុំនឹងអស់បុណ្យអស់ស័កអស់លែងតណាទៀតបាទតំណាងទៀតបាទប៉ុន្តែឮតំណឹងលិចលហៀងមកថានៅពេលដែលលោកហុងលីមលែងមានភារកិច្ចជាតំណាងរាស្ត្រនឹងទៅធ្វើឲ្យលោកហុងលីមមានពេលច្រើនដើម្បីគិតគូរពីបញ្ហាខ្មែរបញ្ហាសហគមន៍ខ្មែរមែនទេលោកមិនទាន់រួចខ្លួនទេណាប៉ុន្តែបាទចេះតែមានគឺថាកិច្ចការដែលត្រូវធ្វើច្រើនហើយដល់ដូចកាន់តែច្រើនឡើងគឺពួកមានយកពតតាមពីស្ថានភាពសកលយើងនឹងកាន់តែលំដាប់ទៅដែលគួរឲ្យគិតថាបារម្ភហើយដូច្នេះគឺជាទូនីតិភារកិច្ចរបស់យើងទាំងអស់គ្នាដែលអាចជួយបានទៅតាមជួយបាទផ្សេងនេះយើងក៏ត្រូវតែខិតខំប្រឹងប្រែងជួយហានប្រជាកលាគ្នាពេញសកលលោកក្នុងការជួយដោះស្រាយរឿងយើងទៅតាមដែលយើងអាចធ្វើទៅបានបាទបាទខ្ញុំចង់បានប្រតិកម្មពីលោកហុងលីម2នៅថ្ងៃនេះទី1ខ្ញុំបាទចង់សួរនាំអំពីការដែលសម្ព័ន្ធខ្មែរដើម្បីកិច្ចព្រមព្រៀងទីក្រុងប៉ារីសរៀបចំពិធីពីម្សិលមិញនឹងមួយផងហើយទី2ទៀតខ្ញុំចង់បានប្រតិកម្មទៅអ្វីដែលលោក Julian Hill តំណាងរាស្ត្រមកពីគណៈបកពលករបានលើកឡើងថាវត្តមានរបស់ក្រមលោកហ៊ុនសែននឹងមានក្រមលោកហ៊ុនម៉ាណែតមានលោកគឹមសន្តិភាពអីជាដើមនៅប្រទេសអូស្ត្រាលីនឹងធ្វើឲ្យបែកបាក់សហគមន៍ខ្មែរខ្ញុំចង់បានប្រតិកម្មពីនេះប៉ុន្តែចាប់ចំណុចទី1អំពីសម្ព័ន្ធខ្មែរដើម្បីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនឹងតើធ្វើពិធីម្សិលមិញនឹងសម្រេចបានជោគជ័យអ្វីខ្លះហើយនឹងជំហានបន្ទាប់មកទៀតនឹងធ្វើអ្វីខ្លះទៀតដើម្បីឲ្យជំរុញរដ្ឋាភិបាលក្រុងភ្នំពេញនឹងងាកមកគោរពតាមស្មារតីនៃកិច្ចព្រមព្រៀងនេះបាទគឺថាមែនតើគួរឲ្យកោតសរសើរពួកក្រុមបងប្អូនយើងដែលជាសម្ព័ន្ធខ្មែរដើម្បីកិច្ចព្រមព្រៀងសន្តិភាពប៉ារីសនឹងគឺតែគាត់ធ្វើប្រពខួប27ឆ្នាំនៃកិច្ចព្រមព្រៀងប៉ារីសនោះបាទហើយគាត់ធ្វើនឹងគឺខ្ញុំគំនិតថាសម្ព័ន្ធនេះគឺគាត់មានបណ្ដាញនៅគ្រប់ប្រទេសទាំងអស់ដែលមានខ្មែរនោះនៅនឹងមាននៅក្នុងប្រទេសខ្មែរនេះផងបាទហើយគាត់ចង់រៀបចំខាងនេះគាត់រៀបចំទ្រង់ទ្រាយខ្នាតធំពីព្រោះគាត់ដឹងថាទីតំណែងតំណងនៃការសិទ្ធិសញ្ញាក្នុងប៉ារីសគឺជាវាមានន័យទូលំទូលាយហើយវាមានន័យសំខាន់ក្នុងការទាក់ទងនឹងការដោះស្រាយបញ្ហាពិបត្តិនៅស្រុកខ្មែរយើងហើយពិសេសគឺថាក្នុងន័យថាយើងគាត់បានស្នើរហូតដល់ហើយបានសម្រេចគឺថាគាត់បានស្នើទៅឲ្យសមាជិកសភាពិសេសគឺសមាជិកសភាបណ្ដាលនេះគឺលោក Julian Hill ហ្នឹងដែលជាសមាជិកសភាចាំតំបន់នៅក្នុងរបបខ្មែរម៉ែ4ហ្នឹងដែលបានប្រតិភិនោះហើយគឺគណៈកម្មការរបស់សម្ព័ន្ធខ្មែរនេះគឺគេបានស្នើសុំទៅឲ្យលោកសមាជិកសភាហ្នឹងមេតាធ្វើសេចក្តីថ្លែងការណ៍នៅរដ្ឋសភាហើយខ្ញុំដឹងថាគាត់នឹងគឺរៀបចំធ្វើនៅថ្ងៃស្អែកនឹងឯងនៅរាជាទាំងអស់គ្នាមិញខ្ញុំបានលឺពីគាត់តាមនិយាយពីគាត់ថាទៅប្រកបទៅគាត់ខាងវីសាប្រកបឬក៏សម្បត្តិរបស់អ្នកទាំងប្រមាណអ្នកដែលមានឈ្មោះនោះប៉ុន្តែថ្ងៃស្អែកនេះគាត់នឹងធ្វើសេចក្តីថ្លែងការណ៍មួយដ៏ពិសេសទាក់ទងនឹងការតែរបបហ៊ុនសែននេះគឺជន់ឈ្លីបំផ្លិចបំផ្លាញកិច្ចព្រមព្រៀងប៉ារីសនឹងដើម្បីគឺធ្វើឲ្យការសន្តិភាពនឹងរដ្ឋាភិបាលអូស្ត្រាលីយកចិត្តទុកដាក់ចិត្តគូថារបបដែលច្បាប់របបដែលផ្សេងខ្លាយសភាផ្សេងខ្លាយរដ្ឋបាលផ្សេងខ្លាយនឹងគឺបានបង្កជំនាញលើកព្រមព្រៀងប៉ារីសនឹងហើយដូច្នេះគឺខ្ញុំយល់ថាជាឱកាសមួយដែលខ្ញុំមានការជឿជួននៅក្នុងគោរពនៅការដែលខំប្រឹងប្រែងរបស់បងប្អូនយើងដែលជាក្នុងក្រុមបកសម្ព័ន្ធនឹងបាទហើយគឺយើងបានសកស្ាយសម្ដែងនឹងស្រាប់ទៅឲ្យស្មៃយើងរបស់អ្នកទុកពេញសកលលោកទាំងអស់ជួយឲ្យទៀមទាទៅឲ្យគឺថាអ្នកនយោបាយប្រចាំប្រទេសរៀងៗខ្លួនហ្នឹងគឺថាបើសិនជានៅជប៉ុនសូមអរអ្នកនយោបាយជប៉ុនហ្នឹងមេតាស្អីវិការស្អីហ្នឹង
ធ្វើសេចក្តីថ្លែងការណ៍របស់រដ្ឋាភិបាលនោះគឺថាថ្កោលទោសរដ្ឋាភិបាលហ៊ុនសែននេះបានជន់ឈ្លីកិច្ចព្រមព្រៀងអាពីនោះបានហើយសង្ឃឹមថានៅជប់នៅកូរ៉េខាងត្បូងក៏ធ្វើអញ្ចឹងនៅបារាំងក៏ធ្វើអញ្ចឹងនៅប្រទេសអាមេរិកអញ្ចឹងនៅខាងសហរដ្ឋនោះគឺខ្ញុំបានស្នើសូមតែឲ្យតាមលោកទូវិបុលឲ្យគាត់ថាគាត់នឹងធ្វើអន្តរាគមន៍អញ្ញាបហាជាក្នុងវិងអតិថិជននឹងមានការផ្សាយការនឹងសមាជនៅនៃសភាអាមេរិកទាំងខាងផ្នែកប្រសិទ្ធភាពទាំងផ្នែកការខុងក្រេសដូច្នេះគឺជាការបច្ចៈត្រាស់ពេញដល់លោកដើម្បីធ្វើឲ្យពិភពលោកទាំងអស់នោះចាប់អារម្មណ៍ថាអំពើប្រៃផ្សាយឈ្លានពានដែលជាជន់បំភ្លេចបំផ្លាញទៅទីសញ្ញាក្នុងប៉ារីរបស់លោកហ៊ុនសែនហ្នឹងហើយដែលបានពុតតាមានការបោះឆ្នោតតែងខ្លាយនៅជាប់ពីសភាខាងខ្លាយតែងតាំងរដ្ឋាភិបាលខ្លាយហើយចង់ពីតួតប្រពុតលោកថាអញ្ជាប់រំភៃ3កៅអីលើខាងចំណោម123កៅអីរបស់ឆ្នោតគឺថាវាធ្វើឲ្យគេថាសឹងថាហ៊ានបបាក់មើលងាយមកទេអន្តរជាតិហ្នឹងគឺថាមិនដឹងខ្លួនថាតើដែលខ្លួនធ្វើនេះគឺជាការបំពេញផ្លង់បំពេញលើសិទ្ធិសញ្ញាក្នុងប៉ារីដែលគេធ្វើឲ្យមានសន្តិភាពបន្តទៀតដែលមិនបានឆ្លងកាត់នៅពេញយភ័យគេថាអំពើកាត់សម្លាប់ប្រជាជនរបស់ម៉ៃកហមដែលគុនសានមានទួលនីតិចំណាយនឹងហើយនៅក្រោយមក10ឆ្នាំទៀតអង្គការគ្រប់គ្រងអន្តរអនានិគមរបស់វៀតណាមហ្នឹងគឺថាជាទិដ្ឋភាពការប្រកបទុកទាំងមូលគេមិនអាចទទួលបានហើយហើយដូចជាមកគេខំប្រឹងប្រែងរៀបចំឲ្យមានសិទ្ធិសញ្ញាហ្នឹងហើយរហូតមកដល់ពេលឥឡូវហ្នឹងក៏27ឆ្នាំក្រោយមកហ្នឹងគឺថាត្រឡប់ទៅដល់កន្លែងដើមវិញគឺថាបំពេញចំណាយសិទ្ធិសេរីភាពអតិថិមនុស្សបាទគឺថាជាការដែលពិភពលោកទាំងមូលត្រូវតែចាប់អារម្មណ៍គិតគូរឡើងវិញទើបមិនឲ្យសិទ្ធិសញ្ញានឹងគឺថាអាចរស់រវើកឡើងវិញបានបាទអរគុណខ្ញុំបាទសូមបើកវងកញ្ចក់បន្តិចលោកហុងលីមបាទបើកវងកញ្ចក់ហ្នឹងគឺងាកមកសួរលោកហុងលីមត្រង់ចំណុចនេះនៅឯប្រទេសអូស្ត្រាលីបើខ្ញុំបាទតាមដានព័ត៌មានកន្លងមកហ្នឹងអ្នកដែលគ្រប់គ្រងចលនាខាងប្រជាធិបតេយ្យហ្នឹងភាគច្រើនដែលឮតាមព័ត៌មានហ្នឹងច្រើនតែជាតំណាងរាស្ត្រមកពីគណៈបកប្រឆាំងនៅក្នុងសភាដូចជាលោកជូលៀនហៀលអីជាដើមខុសពីនៅឯប្រទេសដទៃទៀតដូចនៅសហរដ្ឋអាមេរិកជាដើមការដែលមានវិធីនៃការណាមួយដើម្បីដាក់រឹតបន្តឹងដាក់សម្ពាធទៅរដ្ឋាភិបាលក្រុងភ្នំពេញនឹងគឺមានការព្រមព្រៀងទាំងគណៈបកកណ្ដាលអំណាចផងគឺគណៈបកសាធារណរដ្ឋទាំងគណៈបកប្រជាធិបតេយ្យផងហើយមានសេចក្តីថ្លែងការណ៍ពីក្រសួងការបរទេសដែលតំណាងឲ្យរដ្ឋាភិបាលប្រទេសសហរដ្ឋអាមេរិកផងតើនៅឯប្រទេសអូស្ត្រាលីនឹងក្រៅតែពីតំណាងរាស្ត្រពីគណៈបកប្រឆាំងនឹងតើជំហររបស់រដ្ឋាភិបាលជំហររបស់តំណាងរាស្ត្រនៃគណៈបកកណ្ដាលអំណាចនឹងយ៉ាងណាដែរលោកហុងលីមាត់ចំណុចហ្នឹងគឺលោកជួនចាំបានមានសារហ្នឹងគឺប្រហែលវាត្រឹមត្រូវមួយចំនួនហើយប៉ុន្តែចំណុចមួយដែលសំខាន់ដែលខ្ញុំធ្លាប់បានរំលឹកជម្រាបបងប្អូនយើងដែលនៅស្រាប់ពេញបតលជាមួយតាមរយៈវិទ្យុអេស៊ីសេរីហ្នឹងគឺថាប្រទេសអូស្ត្រាលីហ្នឹងមានចំណុចលក្ខណៈពិសេសត្រង់ថាគឺថារដ្ឋាភិបាលដែលកំពុងកាន់អំណាចបច្ចុប្បន្ននេះធ្លាប់បានទៅធ្វើកិច្ចសន្យាជាមួយនឹងរដ្ឋាភិបាលហ៊ុនសែនដែលបានស្ទុកលុយរដ្ឋាភិបាលហ៊ុនសែនចំនួន55,000,000ដុល្លារអូស្ត្រាលីដើម្បីឲ្យប្រទេសរបស់ហ៊ុនសែនហ្នឹងគឺថាបានទទួលព្រមទទួលយកជនភៀសខ្លួនដែលរត់ចេញមកពីមជ្ឈមណ្ឌលហ្នឹងហើយដែលទទួលនៅលើកោះមួយដែលប្រទេសអូស្ត្រាលីមិនឲ្យចូលក្នុងប្រទេសគេហ្នឹងគឺថាធ្វើយ៉ាងម៉េចដើម្បីជាចំណុចថាឲ្យអ្នកដែលមករត់មកតាមទូតកាត់តាមឥណ្ឌូនេស៊ីហ្នឹងគឺរៀងចាលមិនហ៊ានទៅឆ្លងមកឆ្លងកាត់ដើម្បីចូលក្នុងប្រទេសអូស្ត្រាលីហ្នឹងបាទហើយដល់គេព្រមព្រៀងខាងរឿងជនភៀសខ្លួនហ្នឹងហើយដែលធ្វើឲ្យគឺថាប្រទេសអូស្ត្រាលីហ្នឹងប្រកាន់ចំពោះមួយដែលថាវាដូចចំណាក់ស្នងរបស់ហ៊ុនសែនហ្នឹងហើយដូច្នេះរដ្ឋាភិបាលគេប្រកាន់ចំហហ្នឹងដូចជាតំណាងរាស្ត្ររបស់គេទាំងអស់ហ្នឹងតែក្នុងជួររបស់រដ្ឋាភិបាលគេគឺប្រកាន់ចំហអត្តសញ្ញាណបាទប៉ុន្តែឥឡូវហ្នឹងគឺថាខ្មិចខ្មិចនេះពីសិនថ្ងៃនេះគឺមានការជជែកគ្នាយ៉ាងខ្លាំងនឹងរដ្ឋាភិបាលគឺថាមានការបាទហើយគេថាមានការភាក់រលឹកភាក់គេចាប់អារម្មណ៍ថាមុខរបស់ដែលចង់បញ្ជូនជនភៀសខ្លួនដែលរត់មកតាមទូកមកពីអូស្ត្រាលីហ្នឹងហើយបញ្ជូនទៅសុខស្មារតីហ្នឹងគឺវាបរាជ័យទាំងស្រុងពីព្រោះតម្លៃលុយ55,000,000ដុល្លារដែលយកទៅឲ្យរបស់ហ៊ុនសែនហ្នឹងមិនដឹងលុយទៅណាទេប៉ុន្តែបញ្ជូនជនភៀសខ្លួនទៅបានតែ3នាក់ទេបាទពីព្រោះហើយអ្នកទាំង3នាក់ហ្នឹងគឺថាសុទ្ធតែថាបានត្រឡប់ទៅផ្ទះទៅសុខសាន្តតាមគេវិញហើយដូចជាបានតែថានយោបាយចង់បញ្ជូនទៅមកចាក់ចងគេថាទៅបានរបស់ហ៊ុនសែនឲ្យទទួលយកជំនឿខ្លួនពីមជ្ឈមណ្ឌលហ្នឹងគឺជាសាសនាមួយស្មហ្នឹងដែលមិនចង់មកចូលទាំងព្រះសិលីហ្នឹងគឺថាវាបរាជ័យទាំងស្រុងដូច្នេះ
ឥឡូវនេះគឺថាមានការភាក់មានការយកចិត្តទុកដាក់ថាទទួលមានការដែលប៉ុន្តែថ្មីថ្មីដែលថាជាជាប់ជាជាងប្រាក់សំណាក់នៅនឹងថ្មីតូចតូចដែលទទួលកម្មវិបាកមួយតលារហូតដល់តាមមានការជំងឺឈួតជំងឺលីលាគ្នាអស់សង្ឃឹមខ្លាំងពេកហើយមានអ្នកថារហូតដល់ធ្វើអត្តកិច្ចក្នុងជាដើមនឹងមតិសាធារណៈអង្គខាងគេមិនទូយកបានថាពួកជាអំពើដែលយងខ្នងដែលមិនសមជាលីមានលក្ខណៈយ៉ាងហ្នឹងចំចំណុចមួយទៀតដែលលោកមានប្រសាសន៍ថាមានមិនឃើញមានគណៈបកតែចម្រោះឬគណៈបកផ្សេងទៀតថាវិគណៈបកពលករហើយគណៈបកខាងនឹងគ្រប់គ្រងរិតាតស៊ូមតិរបស់ខ្មែរហ្នឹងគឺថាមិនប្រតិបត្តិពីខ្ញុំដឹងដល់យើងទាំងអស់គ្នាដឹងហើយរហូតមកលោកមានការគ្រប់គ្រងពីគណៈបកកាហារពណ៌បៃតងតែតែសំខាន់ណាស់គឺថាហើយនឹងមានអ្នកពុទ្ធករា cross bench ដែលពុទ្ធអ្នកជាសមាជិកសភាដែលមិនចូលក្នុងគណៈបកហ្នឹងគេយកចិត្តទុកដាក់ពីរឿងខ្មែរហ្នឹងបាទអរគុណលោកហុងលីមដែលបានបាទអរគុណលោកហុងលីមដែលបានបកស្រាយចំណុចនេះក៏ប៉ុន្តែខ្ញុំបាទការខំប្រឹងប្រែងរបស់បងប្អូនខ្មែរយើងមិនទប់មិនឈរហ្នឹងពបាតកម្មយ៉ាងសស្រាក់អស្ចារ្យរហូតមកហ្នឹងដើម្បីបង្ហាញចាប់ឲ្យគេចាប់អរំពីបញ្ហាខ្មែរយើងហ្នឹងគឺធ្វើមានការយកចិត្តទុកដាក់ខ្លាំងខ្លាំងខ្លាំងខ្លាណាស់លោកដូចជាថ្ងៃនេះបងអលោកឃើញសហគមន៍សមាជិកសភាហ្នឹងគឺថាចូលធ្វើកិច្ចការសស្រាក់សស្រាំជាមួយពួកយើងខ្ញុំហ្នឹងរហូតដល់គេថាបញ្ចេញជាឈ្មោះតាមនានាខាដែលគេមនុស្សដែលតែបន្តបាទសម្បត្តិហើយមិនឲ្យមានវីសាចូលមកប្រទេសអូស្ត្រាលីនឹងបានហើយដូច្នេះគឺថាជាឈ្មោះដែលយើងដែលខ្ញុំដឹងថាលោកសមាជិកសភាជូលិនហៀនបានបញ្ជូនទៅឲ្យរដ្ឋមន្ត្រីក្រសួងការបរទេសថ្មីនឹងហើយតាមតែក្រសួងសំពីរដ្ឋមន្ត្រីក្រសួងការបរទេសពីមុនដែលគេចោះចេញពីតំណែងពីខែមុននោះបាទបាទអរគុណលោកហុងលីមតាមពិតខ្ញុំបានសន្យាជាមួយលោកថាខ្ញុំចង់បានប្រតិកម្មលោក2ចំណុចដូច្នេះចំណុចចុងក្រោយមួយទៀតធ្វើត្បិតតែពេលវេលាគៀកណាស់ថាក៏ដោយចុះខ្ញុំបាទចង់បានចម្លើយដល់ក្លីពីលោកហុងលីមលោក Julian Hill បានលើកឡើងថាវត្តមានរបស់ក្រុមលោកហ៊ុនម៉ាណែតលោកគឹមសន្តិភាពលោកហ៊ុនតូនៅប្រទេសអូស្ត្រាលីនឹងបានធ្វើឲ្យបែកបាក់សហគមន៍ខ្មែរនៅឯប្រទេសអូស្ត្រាលីនឹងក្នុងនាមលោកជាអ្នកដឹកនាំសហគមន៍ខ្មែរមួយរូបតើលោកមានប្រតិកម្មបែបណាដែរចំពោះប្រសាសន៍របស់Julian Hill នេះលោកព្រមតាមគាត់ទេហើយបើព្រមតាមគាត់តើការបំបែកបំបាក់សហគមន៍ខ្មែរនឹងបែបណាពីសំណាក់ក្រុមលោកហ៊ុនសែនលោកហ៊ុនម៉ាណែតលោកគឹមសន្តិភាពឯនេះបាទយ៉ាងខ្លីលោកបកការប្រើពាក្យបាក់បែកនេះគឺថាប្រហែលជាមិនទៅជាចំប៉ិតប៉ុណ្ណោះទេបាក់បែកក្នុងន័យថាយើងចង់និយាយថាគឺមានការដែលចូលមកធ្វើការមានការបន្ទុះស្រាយធ្វើឲ្យមានការដែលមិនចាក់មិនយកចិត្តទុកយកចិត្តទុកដាក់ក្នុងការកសាងសង្គមរួមគ្នាជាមួយគ្នាដែលពីដើមមកធ្លាប់តែធ្វើបន្លែងសស្ត្រកម្មតែប្រហែលនេះមានពូនចុះពូនឡើងបែបចេញពីគ្នាហ្នឹងគឺថាបានដូចថាអ្នកដែលមកហ្នឹងដែលមាននាយឧត្តមសេនីយ៍បែបតាច់3តាច់4មកប្រងទៀតបន្តតបទៀតហ្នឹងហើយដែលមានគណៈប្រតិភូមកទៅជាមកក្រុមតបទៀតហ្នឹងគឺថាបង្កើតឲ្យមានការកាត់កង្វល់ធ្វើឲ្យមានការចរាចរក្នុងសង្គមខ្មែរយើងធ្វើឲ្យមានគេថាការដែលមិនទុកចិត្តគ្នាមិនអានេះគឺថាប៉ុន្តែអានេះជារឿងដែលយើងខ្ញុំទាំងអស់គ្នានៅអូស្ត្រាលីនេះគឺអាចទទួលបានអាចទទួលបានហើយប៉ុន្តែខ្ញុំថាចំពោះប្រទេសអូស្ត្រាលីនេះគឺតែប្រកាសច្បាប់មួយដែលថាគឺយ៉ាងម៉េចកុំឲ្យមានការធ្វើអន្តរាគមន៍ធ្វើការដែលជ្រៀតជ្រែកពីកម្រិតថាបបទេគេថាគេថា foreign interference bill ដែលគេទៅអនុម័តនៅរដ្ឋាភិបាលហើយគេធ្វើនឹងមែនតើគេចង់ធ្វើក្នុងការប្រឆាំងនឹងប្រទេសចិនដែរខាងប៉ុន្តែគេយកមកអនុវត្តសម្រាប់គ្រប់ប្រទេសដូច្នេះយើងខ្ញុំទាំងអស់គ្នាលើកថាច្បាប់ហ្នឹងតែយកមកអនុវត្តនៅចំពោះជនអន្តពីទាំងប្រមាណដែលមកធ្វើអន្តរាគមបំបែកបំបាក់ខ្មែរបច្ចុប្បន្នចូលអីអាពូនចុះពូនឡើងគឺថាបើកើតអីណាមកមានអីក៏បោះសត្វកាក់ជាយុទ្ធសាស្ត្រពាក់ជាឯកសំខាន់មកក្នុងប្រទេសគេដែលជាប្រទេសអធិបតេយ្យគឺធ្វើវិខុសបកប្រទេសរបស់គេហើយគេមិនដាច់ព្រោះអាកវិទ្យាទូតណាមកតែងតាំងខ្លួនឡើងជាប្រធានគណៈបកហើយពពកពីនៃទូតព្រោះទូតនឹងជាតំណាងឲ្យខ្មែរទាំងអស់គ្នាមិនមែនជាតំណាងគណៈបកហើយមិនតែមិនបានមកប្រឹកអំពើគេថាមិនសមរម្យខុសច្បាប់នោះនិយាយការទិញបរិយទិញសាំងទិញបរិយទិញស្រ័យខុសច្បាប់ត្រឡប់លក់លក់ការលឹះលោកឲ្យខុសអីជាតិគេកាប់តែខួរអាម៉ាស់មុខជាការធ្វើឲ្យមានខ្មែរនឹងខុសគឺថាខូចឈ្មោះខូចគេថាមានលក្ខណៈគ្មានប្រកបដោយមានកិត្តិយសហើយយើងដឹងវាមានរឿងច្រើនទៀតដែលត្រូវតាក់ទងនឹងខុសច្បាប់ក្នុងក្រុមដូច្នេះហើយបានជាក្រុមតាមយើងខ្ញុំបានធ្វើការជាការពិសាជាមួយនឹងក្រុមសមាជិកសភាទាំងអស់ហ្នឹងដែលបានគេយកចិត្តទុកដាក់ហ្នឹងហើយពិសេសក្នុងពេលដែលគួយមនុស្សជាមកហ្នឹងក៏មានការចំណាត់ចំណាយរៀបចំពលជាសក្តី
ជម្រាបទៅលោករដ្ឋមន្ត្រីក្រសួងការបរទេសហ្នឹងថាខ្ញុំឲ្យធ្វើយ៉ាងម៉េចប្រទេសអូស្ត្រាលីយកជាគំរូតាមប្រទេសអាមេរិកហ្នឹងដែលគេនឹងចាប់បានធ្វើឲ្យគេមានដាក់ឈ្មោះតែងតាំងណាស់ហើយដែលចាំអំពីទៅជួបលោករដ្ឋមន្ត្រីក្រសួងការបរទេសលោកសៃគីលីបីសបហ្នឹងដែលគាត់លាចុះពីតំណែងពីខែមុនហ្នឹងគឺថាយើងឥឡូវតរឿងហ្នឹងជាមួយនឹងរដ្ឋមន្ត្រីថ្មីហើយគេស្នើសុំថាឲ្យឈ្មោះគេមកហើយដើម្បីគេពិនិត្យមើលដូច្នេះគេការយើងធ្វើហ្នឹងគឺធ្វើទៅតាមសេចក្តីការតម្រូវតាមរបស់សំណើរបស់រដ្ឋមន្ត្រីក្រសួងការបរទេសប្រទេសអូស្ត្រាលីបាទបាទអរគុណលោកហុងលឹមដែលបានចូលរួមការផ្សាយរបស់យើងនារីត្រីនេះបាទខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទសូមអរគុណបាទសំភារបាទបាទលោកនេនជាទីមេត្រីសមាគមរោងចក្រកាត់ដេរនៅកម្ពុជាហៅកាត់ថា GMAC គូសបញ្ជាក់សារជាថ្មីថាការដកហូតប្រព័ន្ធអនុគ្រោះពន្ធគ្រប់មុខទំនិញទាំងអស់លើកលែងតែអាវុធដែលគេហៅកាត់ថា EBA របស់សហភាពអឺរ៉ុបជាបណ្ដោះអាសន្នគឺជាហេតុការណ៍ដ៏ភ្ញាក់ផ្អើលមួយសម្រាប់វិស័យឯកជនរួមទាំងវិនិយោគិនកម្មករនិយោជិតនិងអ្នកបញ្ជាទិញអគ្គលេខាធិការ GMAC លោក Ken Lu កាលពីថ្ងៃទី20ដុល្លារផ្ញើលិខិតមួយច្បាប់ជូនស្នងការពាណិជ្ជកម្មសហភាពអឺរ៉ុបគឺអ្នកស្រី Cecilia Malmström ស្នើឲ្យស្នងការពាណិជ្ជកម្មអឺរ៉ុបពិចារណាឲ្យបានម៉ត់ចត់មុននឹងធ្វើសេចក្តីសម្រេចចិត្តអំពីការដកប្រព័ន្ធអនុគ្រោះពន្ធចេញពីកម្ពុជានេះលោកខេនលូអះអាងថាសមាគមរោងចក្រកាត់ដេរត្រៀមខ្លួនរួចជាស្រេចក្នុងការផ្តល់ជូននូវការពិតបន្ថែមទៀតដល់សហភាពអឺរ៉ុបក្នុងអំឡុងពេលធ្វើដំណើរការតាមដាននេះលិខិតដដែលសង្កត់ធ្ងន់ធ្ងរថាការដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA ជាបណ្ដោះអាសន្នឬការសម្រេចដាក់ទណ្ឌកម្មរយៈពេលខ្លីណាមួយជាឯកតោភាគីរបស់សហភាពអឺរ៉ុបមកលើកម្ពុជានឹងបណ្ដាលឲ្យមានផលប៉ះពាល់អវិជ្ជមានរយៈពេលយូរអង្វែងដល់ជីវភាពរបស់កម្មករនិយោជិតព្រមទាំងក្រុមគ្រួសាររបស់ពួកគាត់ផងសមាគមរោងចក្រកាត់ដេរនៅកម្ពុជា GMAC លើកឡើងថារាល់ការវិវត្តទាំងអស់ដែលកម្ពុជាសម្រេចបានក្នុងរយៈពេល2ទសវត្សរ៍កន្លងទៅនេះតាមរយៈកិច្ចខិតខំប្រឹងប្រែងគ្រប់ភាគីពាក់ព័ន្ធទាំងអស់រួមទាំងដៃគូអភិវឌ្ឍន៍ដូចជាសហភាពអឺរ៉ុបផងអាចនឹងត្រូវបានបំផ្លាញចោលយ៉ាងឆាប់រហ័សប្រសិនបើសហភាពអឺរ៉ុបសម្រេចដកហូតប្រព័ន្ធអនុគ្រោះពន្ធនេះបាទពាក់ព័ន្ធទៅនឹងដំណើរការនីតិវិធីដកប្រព័ន្ធអនុគ្រោះពន្ធរបស់សហភាពអឺរ៉ុបនេះមន្ត្រីការទូតសហភាពអឺរ៉ុបប្រាប់ថាសេចក្តីព្រាងច្បាប់ស្តីពីការដកប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជាបានធ្វើរួចរាល់អស់ហើយនៅឡើយចាំតែការសម្រេចចុងក្រោយនៅប៉ុន្មានសប្តាហ៍ខាងមុខនេះទៀតតែប៉ុណ្ណោះថ្លែងប្រាប់សារព័ត៌មាន Politico ក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះកាលពីថ្ងៃទី20ខែតុលាមន្ត្រីទាំងនោះបញ្ជាក់ថាសេចក្តីសម្រេចដកអនុគ្រោះពន្ធនេះមិនចាំបាច់មានការយល់ព្រមបន្ថែមទៀតពីសមាជិករបស់សហភាពអឺរ៉ុបនោះឡើយមន្ត្រីសហភាពអឺរ៉ុបដដែលសង្កត់ធ្ងន់ថារបបលោកហ៊ុនសែនកាន់តែជិតអស់ពេលហើយមន្ត្រីដដែលបន្តថាផ្លូវដើររបស់យើងជាមួយកម្ពុជាឈានមកដល់ចុងបំផុតហើយជាពិសេសពាក់ព័ន្ធនឹងការដកប្រព័ន្ធអនុគ្រោះពន្ធនេះយ៉ាងយូរប៉ុន្មានសប្តាហ៍ខាងមុខទៀតនេះនីតិវិធីផ្លូវការក្នុងការចាប់ផ្ដើមបញ្ឈប់ការផ្ដល់ការអនុគ្រោះពន្ធដល់កម្ពុជានឹងចាប់ផ្ដើមហើយប្រព័ន្ធដដែលប្រភពដដែលបន្តទៀតថាមិនមែនជាការគំរាមចោលទេគឺគ្រាន់តែព្រោះឬឲ្យក្តុងក្តាំងនោះឡើយបាទលោកនាងជាទីមេត្រីសង្គមស៊ីវិលសម្ដែងការព្រួយបារម្ភអំពីបញ្ហាអូសតคล้ายๆដែលកំពុងចរាចរលើទីផ្សារកម្ពុជាពួកគេទាមទារឲ្យក្រសួងសុខាភិបាលដាក់ចេញនូវវិធានការតាមផ្លូវច្បាប់ឲ្យបានជាក់ស្ដែងលើក្រុមហ៊ុនឬអ្នកនាំចូលផលិតផលអូសតคล้ายๆដោយសារនេះជាបញ្ហាធំប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋក្តីបារម្ភនេះគឺបន្ទាប់ពីក្រសួងសុខាភិបាលបានជូនដំណឹងជាបន្តបន្ទាប់អំពីផលិតផលអូសតคล้ายๆដែលកំពុងផ្សព្វផ្សាយលក់ទាំងទូលំទូលាយទាំងនៅលើទីផ្សារនិងនៅលើបណ្ដាញសង្គមប៉ុន្តែនៅមិនទាន់មានជនណាម្នាក់ត្រូវបានគេនាំខ្លួនយកទៅកាត់ទោសនៅឡើយប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមលោកសនជ័យជំរុញឲ្យក្រសួងសុខាភិបាលដាក់ចេញនៅវិធានការផ្លូវច្បាប់ឲ្យបានតឹងរឹងនិងជាក់ស្ដែងជាងពេលបច្ចុប្បន្នដើម្បីធានាថាអូសុតคล้ายๆនឹងមិនអាចចរាចរលើទីផ្សារកម្ពុជាបានតទៅទៀតវាមានអានេះទស្សនវិជ្ជាថ្មីនៃការលេចចេញនូវរូបភាពប្រភេទ
ពាក់កណ្ដាលឱសថពាក់កណ្ដាលអាហារបំប៉នតែនឹងមួយហើយមួយទៀតវាពាក់ព័ន្ធជាមួយនឹងប្រភេទផលិតផលជួយកម្លាំងផ្លូវភេទអញ្ចឹងហើយពេលខ្លះទៅការផ្សាយពាណិជ្ជកម្មមួយចំនួនហ្នឹងគេបង្ហាញឲ្យឃើញថាវាអាចជាបានជំងឺបានហើយស្របពេលដែលប្រជាពលរដ្ឋកម្ពុជាយើងហ្នឹងគាត់កំពុងតែមានបញ្ហាហ្នឹងស្រាប់អញ្ចឹងទៅលើសូគេផ្សព្វផ្សាយអំពីភាពអស្ចារ្យនៃផលិតផលតែមួយនឹងមួយហ្នឹងចាប់ដើមរត់ទិញពេលដែលឱកាសនៃការចែកចាយនឹងវាទលំទលាយបែបនេះវាមានទាំង offline មានទាំង online ធ្វើឲ្យវិធានការនៃការបង្ក្រាបនោះវាមិនអាចទៅបានទេដោយសារអីដោយសារតែវិធានការបង្ក្រាបផ្សព្វផ្សាយនឹងនៅតែជាវិធានការបង្ក្រាបបែបប្រពៃណីបាទអ្នកនាំពាក្យសមាគមអាត6លោកសឹងសែនករណាថ្លែងថារដ្ឋមានកាតព្វកិច្ចតាមផ្លូវច្បាប់ក្នុងការលុបបំបាត់ការចរាចរណ៍អូសិតคล้ายๆនិងទំនិញคล้ายๆដទៃទៀតដើម្បីធានាសុខុមាលភាពនិងអាយុជីវិតរបស់ប្រជាពលរដ្ឋរបស់ខ្លួនធ្វើយ៉ាងណាស្កាត់កុំឲ្យហូរចូលតែម្ដងព្រោះយើងមិនដឹងថាការដែលហូរចូលហើយមិនអាចចាប់បាននឹងមិនដឹងប៉ុណ្ណាទេហើយក៏មិនដឹងថាពលរដ្ឋយើងបានប្រព្រឹត្តរបស់ឬក៏អសុទ្ធទាំងអស់ហ្នឹងក្នុងកម្រិតណាទេដូច្នេះយើងក៏ចង់ឲ្យអាជ្ញាធរតាមបណ្ដាព្រំដែនឬក៏ទីតាំងដែលនាំចូលទំនិញគ្រប់ប្រភេទទាំងឡាយហ្នឹងគួរតែមានការត្រួតពិនិត្យឲ្យតឹងរឹងមែនទែនជៀសវាងឲ្យមកចរាចរណ៍នៅក្នុងប្រទេសកម្ពុជាយើងដែលប៉ះពាល់ទៅដល់អាយុជីវិតរបស់ប្រជាប្រជាយើងនេះវាជាកតបកិច្ចរបស់រដ្ឋាភិបាលដែលទទួលខុសត្រូវទៅលើសុខុមាលភាពរបស់ប្រជាពលរដ្ឋបាទថ្មីថ្មីនេះក្រសួងសុខាភិបាលបានជូនដំណឹងជាបន្តបន្ទាប់អំពីផលិតផលអូសថគ្មានច្បាប់អនុញ្ញាតជាច្រើនមុខដែលកំពុងចរាចរនៅលើទីផ្សារកម្ពុជាផលិតផលទាំងផលិតផលអូសថទាំងនោះរួមមានផលិតផលកាហ្វេម៉ាក់កាហ្វេឡៃឬកាហ្វេកម្លាំងសេះមានផ្ទុកសារធាតុសៃណាហ្វីលនិងតាដាឡាហ្វីលដែលជាអូសថបង្កើនចំណងផ្លូវភេទបរោះព្រមទាំងផលិតផលអូសថបំពន់ផ្លូវភេទបរោះមួយចំនួនទៀតដូចជាឈ្មោះ X Booster ជាដើមក្រសួងសុខាភិបាលក៏បានប្រកាសឲ្យបញ្ឈប់ការប្រើប្រាស់នឹងចរាចរប្រភេទវ៉ាក់សាំងបង្ការជំងឺឆ្កែឆ្កួតឈ្មោះ Rabi Vaccine ដែលនាំចូលពីប្រទេសចិនផងដែរដោយសារឱសថនេះត្រូវបានផលិតឡើងខុសលក្ខណៈស្តង់ដារបាទលោកនាងជាទីមេត្រីប្រជាពលរដ្ឋមានចំនួនដីធ្លីជាមួយក្រុមហ៊ុនចំការកៅស៊ូមេមុតមកពីភូមិជើងក្លេឃុំពីធ្នូស្រុកស្នួលជាង200នាក់ស្នើសុំឲ្យក្រសួងដែនដីនិងលោកហ៊ុនសែនតែម្ដងជួយអន្តរាគមន៍ដោះស្រាយជូនពួកគាត់ឲ្យបានឆាប់និងច្បាស់លាស់បើពុំនោះទេពួកគាត់នឹងនៅតែបន្តតវ៉ាទៅដល់ទីក្រុងភ្នំពេញតំណាងរាជប្រជាពលរដ្ឋមានចំនួនដីធ្លីលោកផិនធីរៀបរាប់ថានៅថ្ងៃទី22តុលាខាងអភិបាលខេត្តក្រចេះនិងមន្ត្រីក្រសួងរៀបចំដែនដីបានចុះទៅជួបពួកគាត់ដែលកំពុងស្នាក់នៅក្នុងវត្តសាមគ្គីរាំងសីក្រុងភ្នំពេញឲ្យប្រាប់ពួកគាត់ឲ្យត្រឡប់ទៅវិញដើម្បីរងចាំដំណោះស្រាយលោកផិនធីបញ្ជាក់ថាប្រជាពលរដ្ឋមិនអាចត្រឡប់ទៅវិញនោះទេព្រោះអាជ្ញាធរសន្យាតែមាត់ដដែលដដែលដោយមិនព្រមដោះស្រាយជាក់ស្ដែងនោះឡើយប្រជាពលរដ្ឋសូមឲ្យលោកហ៊ុនលោករដ្ឋមន្ត្រីក្រសួងរៀបចំដែនដីគឺលោកជាសុផារ៉ានិងលោកហ៊ុនសែនតែម្ដងជួយចេញលិខិតអន្តរាគមន៍ទៅអាជ្ញាធរខេត្តក្រចេះឲ្យជួយដោះស្រាយតាមការកំណត់ពេលវេលាច្បាស់លាស់និងឆាប់រហ័សប្រជាពលរដ្ឋបានដឹងថាកាលពីដើមឆ្នាំ2018ក្រុមហ៊ុនចំការកៅស៊ូមេមុតបានរំលោភយកដីធ្លីរបស់ពួកគាត់ទំហំពី3ទៅ4ហិកតាក្នុងមួយគ្រួសារនិងបំផ្លាញដំណាំផ្ទះសម្បែងព្រមទាំងប្រើប្រាស់កម្លាំងទាហានបាញ់ប្រហារទៅលើប្រជាពលរដ្ឋរងរបួសជាច្រើនអ្នកទៀតផងបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនចាត់បុតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារីត្រីសុខស代